បាទឥឡូវសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនផងដែរឥឡូវយើងមកទស្សនាសត្វស្លាបនៅក្នុងទឹកដីប្រៃស្រុកប្រៃខេត្តកំពង់ធំពពុះអានីលគេហៅអានីលពណ៌ហ្នឹងប្រហែលជា 2 ពាន់ក្បាលជាងអានេះតាមការសន្និដ្ឋានរបស់ខ្ញុំឥឡូវយើងទៅមើលទាំងអស់គ្នាថាតើប្រមាណជួយរាប់ទាំងអស់គ្នាណាអរគុណ សូមអរគុណឥឡូវយើងមកមើលវាទាំងអស់គ្នាហ្នឹងអឺអាមវងនេះប្រហែលជាចូល 5 600 ក្បាលជាងហ្នឹងម្ដងនេះហើយនៅខាងនេះទៀតហើយនៅទៅខាងនោះទៀតច្រើនណាស់អញ្ចឹងឲ្យយើងអត់អាចរាប់វាអស់បាទ